ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗកាន់តែកកកជាមីដុល្លារសេរីទំនើបថ្លៃ 70,000 ដុល្លារពេលជឿជាក់ខាងផ្លូវងងឹតយីអូនរបស់កញ្ញាជីមីកាន់តែឡើងស្រលស្រើដោយសារថ្មីៗនេះគេឃើញស្រីស្អាតញញឹមស្រស់ទើបតែធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលក្រោយឃើញជីមីដូរយករថយន្តពណ៌លឿងឆើតឆាយសេរីទំនើប Mac Ford Mustang ឆ្នាំ2016តម្លៃ 70,000 ដុល្លារជីមីធ្លាប់ធ្វើឲ្យមហាជនបោកភ្នែកធំធំរួយម្ដងហើយក្រោយពីទម្លាយពីទំហំមុខចំនួននិងអចលនទ្រព្យដែលខ្លួនបានកាន់កាប់កាលពីពាក់កណ្ដាលឆ្នាំ2018ថាបានទិញផ្ទះ3កន្លែងក្នុងតម្លៃជិត 500,000 ដុល្លារដោយមិនទាន់គិតពីខុនដូមួយនៅកំពង់សោមនិងខុនដូមួយនៅម្ដងផ្លូវ60ម៉ែត្រខណៈដែលការងារសិល្បៈរបស់ជីមីហូចូលច្រើនរវល់ដល់ថ្នាក់រកពេលសម្រាប់ស្ទើរគ្មានភាពជោគជ័យនេះកើតមានជាបន្តបន្ទាប់ពិធីការនីពូកែភាសាអង់គ្លេសចិននិងថៃបានប្រាប់ថាក្រៅពីប្រឹងប្រែងការងារដោយសមត្ថភាពខ្លួនឯងមួយចំណាយទៀតបានមកពីអ្នកគ្រូហុងស៊ុយល្បីឈ្មោះឡុងណាលីក្រោយពីឲ្យអ្នកគ្រូជួយរៀបចំហុងស៊ុយឲ្យស្រីស្អាតចង្កេះមួយក្តាប់រូបនេះបន្តថាបានឲ្យអ្នកគ្រូរៀបចំហុងស៊ុយផ្ទះនិងចៅអូនភ្នំមនុស្សរស់ដើម្បីឲ្យលៀបសំណាងកាន់តែហូរចូលច្រើនឡើងផងដែរចំពោះការរៀបចំចៅអង្គជីមីរៀបរាប់ត្រួសត្រាថាដោយយកក្រចកញើសហើយធ្វើពិធីបញ្ចុះនៅក្នុងដីដែលជាប្រភេទដីដង្ហើមនេះមានធាតុ5ពណ៌បន្ទាប់មកកំណត់យកថ្ងៃខែឆ្នាំល្អដើម្បីស្រូបធម្មពលនៅពេលត្រឡប់មកវិញនោះនឹងមានរឿងរ៉ាវល្អល្អកើតឡើងជាក់ជាមិនខានឡើយចាសអញ្ចឹងសូមចាប់ជាមួយនឹងព័ត៌មានសិល្បៈមួយនេះចាសឲ្យព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថាអស្ចារ្យណាស់មនុស្សយន្តសុផៃក្រៅពីរំភើបខ្លាំងពេលបានមកដល់កម្ពុជាក៏ចង់ជួបព្រៀបសុវត្ថិទៀតនៅភ្នំពេញនេះសុផៃ The Robot បញ្ញាសិប្បនិម្មិតដែលជាមនុស្សយន្តដែលទទួលបានសញ្ជាតិអារ៉ាប៊ីសាអូឌីតបានបង្ហាញពីភាពរីករាយក្រោយជួបសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងកោតសរសើរប្រាសាទអង្គរវត្តដែលខ្លួនបានទៅកាលពីឆ្នាំមុននិងរាជធានីភ្នំពេញដែលខ្លួនកំពុងមានវត្តមានផងដែរក្នុងឃ្លីបសម្ភាសន៍ខ្លីមួយដែលបង្ហោះនៅលើទំព័រ Facebook UNDP Cambodia កញ្ញាសុផៃគឺបានអះអាងថាបានកំពុងហាត់ច្រៀងនិងចង់ជួបស្ដាប់និងស្ដាប់ចម្រៀងរបស់តារាចម្រៀងព្រៀបសវ័តថែមទៀតផងគួរបញ្ជាក់ដែរថាមនុស្សយន្តនេះគឺជាបញ្ញាសិប្បនិម្មិតដែលត្រូវបានអង្គការ UNDP នាំមកប្រទេសកម្ពុជាដើម្បីចូលរួមក្នុងសន្និសីទចក្ខុវិស័យកម្ពុជាលើកទី13ឆ្នាំ2019ដែលប្រារព្ធធ្វើឡើងនៅថ្ងៃទី26មីនាឆ្នាំ2019នេះមហាជនអំពាវនាវឲ្យនាយឧត្តមសេនីយ៍ណេតសាវឿនតាមចាប់អ្នកបើករថយន្ត Range Rover ដែលពាក់ស្លាកលេខភ្នំពេញ PAF កេរ7បោកនិស្សិតប៉ាងដោយក្រដាសស្លាប់យ៉ាងអនាថមនៅខណ្ឌទូកោកនារីរងគ្រោះម្នាក់ដែលគេអាងថាជានិស្សិតផងនោះបាននៅកំពុងជិះម៉ូតូត្រូវបានសេរីឡានសេរីទំនើប Mac Range Rover ពាក់ស្លាកលេខភ្នំពេញ PAF កេរ7បោកប៉ាងដោយក្រដាសបណ្ដាលឲ្យស្លាប់យ៉ាងអនាថមនៅខណ្ឌទូកោកគឺថ្នាក់ចរាចរណ៍ដែលមើលទៅគួរឲ្យរន្ធត់ខាងលើនេះកើតឡើងនៅរុស្ស៊ីថ្ងៃ26មីនាឆ្នាំ2019តាមបដោយផ្លូវលេខ317កាយនឹងផ្លូវលេខ528ក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទូកោកតាមរយៈវីដេអូកាមេរ៉ាសុវត្ថិភាពដែលត្រូវបានគេបំពាក់នៅក្បែរកន្លែងកើតហេតុដែលត្រូវបាន Facebook ចែកចាយតាមរយៈពេល71នាទីបានឃើញរយន្ត Range Rover មួយគ្រឿងបើកក្នុងល្បឿនយ៉ាងលឿនលុបពេលមកដល់ផ្លូវបែរជា4ក៏បានបុកនារីរងគ្រោះពេញមួយទំហឹងបណ្ដាឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុតែម្ដងជាមួយនឹងវីដេអូនេះក៏ត្រូវបានគេមើលរាប់ពាន់អ្នកនិង Share ចែករំលែកតាមបណ្ដាញសង្គមប្រងព្រឹត្តមហាជនបានទទូចនឹងអំពាវនាវឲ្យនាយឧត្តមសេនីយ៍សន្តបណ្ឌិតណេតសាវឿងអគ្គស្នងការនគរបាលជាតិជួយតាមចាប់អ្នកបើករថយន្តបង្កមកដន់ទោសតាមច្បាប់ដើម្បីផ្ដល់យុត្តិធម៌ឲ្យនារីរងគ្រោះយោងតាមព័ត៌មានដែលត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គមនារីរងគ្រោះឈ្មោះដំរីដែរអាយុ22ឆ្នាំស្រុកកណើតភូមិកំពង់ដំរីខុំព្រែកតាមាក់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលមន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់នៅយកបណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃនេះថាកំពុងជំនាញបាននឹងកំពុងយកចិត្តទុកដាក់តាមស្រាវជ្រាវនៅបន្តទីតិវិធីតាមចាប់ខ្លួនអ្នកបើករថយន្តនោះមកទទួលទោសទៅតាមផ្លូវច្បាប់ចៅវីដេអូដែលតទៅនឹងរឿងរ៉ាវសង្គមក៏ដូចជាសិល្បៈដែលអ្នកខ្ញុំបានជម្រាបជូនក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀត